ប្រទេសស្រីលង្កាប្រកាសនៅសល់ប្រេងតែមួយថ្ងៃទៀតប៉ុណ្ណោះសម្រាប់គ្រប់គងនៅក្នុងប្រទេស នាយករដ្ឋមន្ត្រីទើបតែតែងតាំងថ្មីរបស់ប្រទេសស្រីលង្កាបាននិយាយថាប្រទេសនេះបានអស់ប្រេងសាំងហើយខណៈដែលលោកបាននិយាយថាប្រទេសនេះត្រូវការយ៉ាងខ្លាំងក្នុងការធានាប្រាក់ 75 លានដុល្លារជារូបិយប័ណ្ណបរទេសក្នុងរយៈពេលប៉ុន្មានថ្ងៃខាងមុខដើម្បីទូទាត់ថ្លៃដើមនាំចូលសំខាន់ៗរួមទាំងថ្នាំពេទ្យផងដែរនេះបញ្ជាក់តាមការចុះផ្សាយរបស់សារព័ត៌មានរយទ័រនៅថ្ងៃទី 6 ខែឧសភាឆ្នាំ 2022លោកវិក្រីមីសិង្ហីបាននិយាយថាយើងអស់សង្ហើយនៅពេលនេះយើងមានស្តុកសាំងសម្រាប់មួយថ្ងៃប៉ុណ្ណោះនេះបើយោងតាមកាសែតថេមអូហ្វឥណ្ឌាទន្ទឹមនឹងនេះលោកបាននិយាយថារដ្ឋាភិបាលក៏មិនអាចរៃអង្គាសប្រាក់ដុល្លារដើម្បីបង់ថ្លៃដឹកជញ្ជូនប្រេងចំនួន3គ្រឿងបានដែរដោយកប៉ាល់កំពុងរងចាំនៅខាងក្រៅកំពង់ផែកូឡូមបូសម្រាប់ការទូទាត់មុនពេលបញ្ចេញទំនិញរបស់ពួកគេ គុណភាពល្អបំផុត អុយ 90 ផ្ដល់ពណ៌ភ្លឺស្រស់ស្អាតដូចចិត្ត សារព័ត៌មានអាល់ចាវសេរ៉ាបាននិយាយដោយរាយការណ៍ពីរដ្ឋធានីកូឡំបូថាប៉ុន្មានខែខាងមុខនេះស្រីលង្កាខ្លាយជាការលំបាកបំផុតដែលមិនធ្លាប់ឆ្លងកាត់ជាក់ស្ដែងវាប៉ះពាល់ដល់កត្តាទាំងអស់មិនត្រឹមតែវិស័យឧស្សាហកម្មនិងវិស័យផលិតកម្មប៉ុណ្ណោះទេប៉ុន្តែថែមទាំងជីវិតប្រចាំថ្ងៃប្រទេសស្រីលង្កាកំពុងឆ្លងកាត់វិបត្តិសេដ្ឋកិច្ចដ៏អាក្រក់បំផុតរបស់ខ្លួនចាប់តាំងពីទទួលបានឯករាជ្យនៅឆ្នាំ 1960
tùm nênh trăm bài cực rõn, rùm tiếng bệnh ân thịnh nét rước thân nằm bệnh. Lúc nì dụ rốt môn trầy bắt nì dây thả, protest rây lãng cá, trở cao rộp bây bàn bò rà tế chùm nuôn chất thập rằm liên đô la, khi nông rồi dạy bệnh bồn mạnh ngay kháng mục, đám bây tù tuột xâm rạp ca nòm chôl xâm khăn.